យន្តដឹកស៊ីម៉ងបុកកិនម៉ូតូពីគ្រឿងកណៈពេលដាច់ភ្លើងស្តុកសំណាងល្អគ្មានអ្នករងរបួសបាទនិយាយចំទៅសំណាងល្អហូបនេះសំណាងបាទសំណាងជាងនោះឥឡូវធ្វើថ្ងៃ9ហ្នឹងថ្ងៃ9បានន័យថាកម្រិតមួយគេហៅកម្រិតកម្ពូលស្តង់ដាហុងស៊ុយគេថាចិននេះគឺកម្ពូលណាទៅកម្ពូលអញ្ចឹងបានន័យថាថ្ងៃហ្នឹងលៀបជ័យលៀបភីល្អមែនគឺបញ្ហាការឡើងស្ទួនហើយក៏ប៉ុន្តែដូចមិនទាន់មានប៉ះពាល់ដល់បញ្ហាគ្រោះថ្នាក់ការឡើងទេប៉ុន្តែតិចតួចបាទតិចតួចរថយន្តដឹកស៊ីម៉ងក្រុមហ៊ុន K ស៊ីម៉ងបាទបានបុកនឹងកិនម៉ូតូពីគ្រឿងខណៈពេលកំពុងភ្លើងស្តុកបាទមានកំពុងថាពុំមានភ្លើងស្តុកបាទហេតុការណ៍នេះគ្រោះថាហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះបានកើតឡើងកាលពីម៉ោង11ព្រឹកបាទថ្ងៃទី9ខែឧសភាឆ្នាំ2018ស្ថិតលើផ្លូវ217កែងនឹងផ្លូវបេតុងចំណុចស្តុកផ្ទះស្រាបៀភូមិដំណាក់ធំ5សង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យប្រភពព័ត៌មាននៅកន្លែងកើតហេតុបានឲ្យដឹងថាមុនពេលកើតហេតុគេឃើញភ្លើងស្តុកដាច់ភ្លើងខណៈនោះមានម៉ូតូពីរគ្រឿងជិះទន្ទឹមគ្នាដែលមានមួយគ្រឿង Mazda Suzuki Blade ពណ៌សពាក់ស្លាកលេខភ្នំពេញមួយ GE 5850បើកបរដោយយុវសិស្សម្នាក់និងម៉ូតូមួយគ្រឿងទៀត Mazda Yamaha Musa ពណ៌សពាក់ស្លាកលេខភ្នំពេញមួយ BN 1974បើកបរដោយស្ត្រីចំណាស់ម្នាក់ដឹកចៅប្រុសតូចអាយុតូច2នាក់ដែលទើបចេញពីសាលាក្នុងទៅដៅពីជើងទៅត្បូងស្របពេលនោះដែរក៏មានរថយន្តដឹកស៊ីម៉ងមួយគ្រឿងទៀត Mahindra Hyundai ពណ៌សពាក់ស្លាកលេខភ្នំពេញ 3D6579 បើកបរដោយបុរសម្នាក់ឈ្មោះសឿនអាយុ28ឆ្នាំដែលមានទិសដៅបើកបរពីត្បូងទៅជើងបំរុងនឹងបត់ឆ្វេងក៏បានជ្រុលបាទចង្កូតទៅបុកកិនម៉ូតូចំនួន2គ្រឿងខាងលើដែលជិះទន្ទឹមគ្នាសំណាងល្អទាំងយាយទាំងចៅនិងយុវសិស្សខាងលើបានលោតចេញពីលើម៉ូតូទាន់ក្រំតែរបួសស្រាលរត់ដៃជើងបន្តិចបន្តួចប៉ុណ្ណោះត្រូវកើតហេតុក៏មានមន្ត្រីចរាចរណ៍ប៉ោះនគរបាលស្ទឹងមន្ត្រី3ចុះវាស់វែងនិងសម្រួលចរាចរណ៍ដើម្បីបញ្ជាការកកស្ទះនិងយករថយន្តម៉ូតូទាំងពីរគ្រឿងបានន័យថាទាំងរថយន្តនិងម៉ូតូទាំងពីរគ្រឿងនោះអាចទៅខាងដើម្បីធ្វើចរាចរណ៍បន្តមកខាងភាគីរថយន្តមកកកហេតុខាងលើព្រមសងថ្លៃជួសជុលម៉ូតូទាំងពីរគ្រឿងដើម្បីបញ្ចប់រឿងនៅថ្ងៃនៅកន្លែងកើតហេតុតែម្ដងបាទបាទនេះក៏ជាការល្អដែរបញ្ចប់គ្នាលឿនទៅបាទកុំឲ្យមានវែងឆ្ងាយតែថាតែយើងដឹងខុសហើយយើងត្រូវតែបញ្ចប់ទៅក៏ប៉ុន្តែការបើកបររបស់អ្នកបើកបររថយន្តទាំងនេះគឺរថយន្តទាំងនេះប្រភេទរថយន្តដឹកជញ្ជូនទាំងនេះគឺទាំងដឹកតកបាទទាំងរថយន្តដឹកស៊ីម៉ងបាទរថយន្តដឹកឈើគឺសុទ្ធតែជារថយន្តប្រភេទបាទគួរឲ្យភ័យខ្លាចបំផុតមូលហេតុអីការបើកបររបស់គេនឹងគឺខ្វះចំណេះវិជ្ជាបាទភាកច្រើនមិនភាកតិចទេដឹកទឹកសពដឹកអីនឹងគឺហើយរថយន្តរបស់គាត់នោះគឺគ្មានបច្ចេកទេសទេទៅបានន័យថាខេខាខេខាបាទដូចតែរថយន្តរថយន្តតាក់ស៊ីសំយ៉ុងអីហ្នឹងគាត់មានតែគេថាគាត់ឆ្លងកាត់ការត្រួតពិនិត្យឈៀកនៅខ្វែលជាឈៀកគឺឈៀកនោះគឺឈៀកប៉ោមជាលេខ1ព្រោះយើងសម្លឹងទៅលើរថយន្តរបស់គាត់នីមួយហើយសមត្ថកិច្ចបើយើងមិនចង់វាយប្រហារទេសមត្ថកិច្ចបាទសមត្ថកិច្ចផ្នែកសន្តិសុខចរាចរណ៍ហ្នឹងសំខាន់បើឃើញអញ្ចឹងគួរតែខាត់ហើយចាប់បញ្ជូនហ្មងកុំឲ្យបន្តចរាចរណ៍នៅលើដងផ្លូវលើទីក្រុងទៀតវាអាក្រក់មើលភ្ញៀវគេភ្ញៀវជាតិអន្តរជាតិដើរមកឃើញអូមករថយន្តនេះក៏ខិច្ចជាតិឲ្យបោក្នុងក្រុងដែរថ្ងៃណាមួយធ្លាក់ចាំរាជហៀងហ្នឹងហៅថាអខាឲ្យទាញដៃរាជហៀងមករាជហៀងគេកាខាហើយដល់ពេលចាក់5អត់ស៊ីដោយរថយន្តណាគេនេះថ្ងៃមុនតែបុករថយន្តរបស់ខ្ញុំគេបើលើស្ពានជួយយវ៉ាបាទបុកគូនពីក្រោយហើយដល់គេចុះមកសួរអត់មានអាងអីទេម្រាមដៃដប់បាទស្វែងគុំគេគាត់ល្អតើគាត់អាងម្រាមដៃដប់ល្អហើយអាងម្រាមដៃដប់ហ្នឹងសុំទោសឲ្យអាឡានគ្នាថ្លៃទៀតបាទសិនរាប់មើលឡើងកពិតដល់ចុះគាត់ថាមិនដឹងទៅយកលុយបើដល់ចឹងបាទអានឹងទី1ហើយទី2ទៀតគាត់ថាមកពីអាឡានហ្នឹងជាប្រាំស៊ីបាទបាទនេះចំណុចដែលមកចាក់ក្រុមហ៊ុនទាំងនោះគ្មានសមត្ថភាពក្នុងការថែទាំបាទតម្ហែទាំក្នុងការធ្វើតម្ហែទាំរថយន្តបាទបាទថាគ្មានសមត្ថភាពទេព្រោះអីគាត់ចេះតែបដោយឲ្យតកង់ឡានគឺបើកទៅឲ្យដឹកធ្វើមិនបាទធ្វើមិនឲ្យដឹកឲ្យដល់កន្លែងទៅឯងបើកយឺតយឺតក៏យឺតទៅប៉ុន្តែតកង់អរងមានយឺតលឿនស្អីគាត់ជន់ហុយហ៎សំណាងគេតែគាត់មិនទាន់អត់ចង់ដោះពងសំងទៀតនោះបាទ
យន្តយន្តខ្លះគាត់ដាក់ពុកសម្បត្តិលើសុខប្រែប្រែទៀតណាបាទហើយអាមកហ្សូមផងហើយទៅលោមចូលសួតហើយគាត់ភ្លេចថាថ្ងៃណាមួយគាត់ជន់វុំវុំចូលសួតហ្នឹងកូនគាត់កំពុងឲ្យប្រពន្ធគាត់កំពុងជីវកយបាទហ្នឹងហើយអាចទៅគ្រោះថ្នាក់ចុះអាងឹតសូនមើលអត់ឃើញម៉ាំងពីក្រោយឡានណាគេឡានក្រុមហ៊ុនឲ្យខ្លួនឯងឡានក្រុមហ៊ុនប្តីខ្លួនឯងធ្វើការបុកពីក្រោយបាទចំណុចនេះបាទសូមឲ្យក្រុមហ៊ុននីមួយមួយត្រូវតែទួលខុសត្រូវឲ្យខ្លាំងចំពោះបុគ្គលិកដែលជាអ្នកបើកបរហើយត្រូវតែមានតម្ហែទាំទៅលើរថយន្តទាំងនោះបាទពិនិត្យតាំងពីកាឡាកង់បាទតាំងពីបច្ចេកទេសនៃការបើកបរតាំងពីគ្រឿងសង្វាក់ផលិតកម្មរបស់វាមានអីខ្លះស្បែកប្រាំងមានប្រេងមានអីដែលដោះដូរយ៉ាងម៉េចប្រេងហ្នឹងគេបានវាត្រូវតែមានមុនយើងចេញដំណើរទៅយើងត្រូវតែប្រុតពិនិត្យអីតែអស់លោកនោះអត់ទួលពិនិត្យអីបើទួលពិនិត្យមិនឡានចោលជុំមកទ្វារមកធាងគេបើលើផ្លូវទេបាទសុំទោសនិយាយត្រង់ត្រង់ទៀតហ្មងមុនគេមិនសេះឡានទឹកតកហងថ្ងៃនៅមុខផ្សារមុខស៊ីធីអិនហ្នឹងហ្មងប្រហែលជាទួលទូស៊ីធីអិនយើងមិនថាវាយទេគេអត់មានអ្នកងាយទៅហ្នឹងបាទគាត់តយកណ្ដាលផ្លូវកែងហ្នឹងហ្មងហើយចតប្រឆិតកណ្ដាលខ្នល់គឺដាក់តកគឺខ្លាំងហ្មងបាទរៀងរាល់ថ្ងៃគឺគាត់មានមហិទ្ធិចិត្តាគឺអស់ទាស់បាទគាត់រស់នៅអញ្ចឹងខ្នល់ហ្នឹងគឺគាត់មានការលក់ដូរបាទតកលក់តកដល់អញ្ចឹងគាត់តយប្រឆិតទៅងាងាទៀតហ្មងដាក់យូរគាត់ធំដល់មិនតិចទេគឺបលឹមឡើងគឺមានតែផែនការរបស់គាត់ហើយឡានគាត់មើលមិនបានទេបាទចង់ជ្រុះឲ្យទ្វារចង់ជ្រុះឲ្យអាអញ្ចឹងខ្ញុំហៀវអានេះដោយសារអីដោយសារគាត់ដឹកតកវាស៊ីពេកបាទអាជាតិអាស៊ីតវាស៊ីពេកគួរតែមានតម្ហែតមកត្រឹមត្រូវគួរតែចតឲ្យបានត្រឹមត្រូវមិនមែនចតស្រេចតែក្បាលចិត្តស្រេចតែខ្លួនឯងមានឡានមានអីអាងអំណាចបាទចំណុចទាំងនេះគឺធ្វើឲ្យសង្គមបាត់បង់ស្អីគេសុខភាពបាទបាទខ្ញុំទេសចរជាតិមកដល់ឃើញចងេងចងាងតែលេងស្រុកនេះញញណាគេល្បីថាទៅលេងស្រុកខ្មែរជីសអូគេរសើបមើលថាឡានបាត់តែគេឡាននេះជំនុំយកពីប្រទេសគេមិនតែគេថែរសាស្អាតស្អាតគេមានអត់មានឲ្យបញ្ហាកើតឡើងចរាចរយបន្តិចប៉ះទៅនេះបន្តិចប៉ះទៅនោះចំណុចទាំងនេះចង់និយាយថាយើងអភិវឌ្ឍខ្លួនយើងទៅចាប់ដើមពីយើងទៅបាទបាទកុំឲ្យចាំគេមកឈ្គោះវិសឲ្យច្រើនពេកការងារដែរទេ